ក្នុងស াব រាស័តសាទី1ចំពោះ11របាសាឡាមូនឆ្ល lãi ស្ត្រីសាសន៍ដទៃជាជនរੂក្រៅពីបត្រីរបស់ប្រជាចៅ파រ៉ោនស្តេចមីហាសៃសាមូអាប់សាសអាម៉ូនសាសអេដុំសាសស៊ីដូននិងសាហេតមហាស័យទាំងនោះមានដំណាលពីប្រជាជាតិដែលប្រោមម្ចាស់បានហាមដល់គូនចៅអ៊ីស្រាអែលថាអ្នករកគ្នាមិនត្រូវរៀបការជាមួយស្ត្រីសាសន៍ទាំងនោះឡើយត្បិតគេនៅបង្រាយចិត្តអ្នករកគ្នាឲ្យទៅគោរពព្រះរបស់គេជាមិនខាន់ ព្រះបាទសាឡូមូនចងស្ពានមត្រៃជាមួយជាតិសាសទាំងនោះដោយសារតែសេចក្តីស្នេហាព្រះបាទសាឡូមូនមានមហាសិ័យដែលជាបត្រីរបស់ស្តេចសាះដដីចំនួន700អង្គនិងស្រីស្នំចំនួន300អង្គពួកមហាសិ័យនិងស្រីស្នំរបស់ស្តេចបានអោសទាញព្រះハរតីស្ដេចជើង២ព្រះរាជាម្ចាស់ពេលព្រះបាទសាឡូមូនមានប្រជជនកាន់តែចាស់ជរាណាស់ហើយមហាសិ័យនិងស្រីស្នំបានអោសទាញព្រះハរតីស្តេចឲ្យទៅគរុបព្រះដតី ប្របាសាឡមូនលែងស្រឡាញ់ប្រអម្ចាស់ជាព្រះរបស់ខ្លួនដោយព្រះបាទដាវីតជាបីដាទៀតហើយប្របាសាឡមូនថ្វាយបង្គំព្រះអាស្ថារូតជាព្រះរបស់ជនជាតិស៊ីដូននិងព្រះមឺកូមជាព្រះគូស្អប់ខ្ពើមរបស់ជនជាតិអាម៉ូនប្របាសាឡមូនបានប្រព្រឹត្តអំពើអាក្រក់ដែលមិនគោរពព្រះហឫទ័យព្រះជាម្ចាស់ហើយមិនដើតាមមាគីរបស់ព្រះអម្ចាស់ទាំងស្រុងដោយព្រះបាទដាវីតជាបីដាឡើយនៅគ្រានោះ ប្របាស្សាឡមោនបានសង់កន្លែងសក្ការៈមួយនៅលើភ្នំដែលនៅទល់មុខក្រុងយេរូសាឡឹមស្វាយព្រះគីមូសជាព្រះគោសត្វផ្ទើមរបស់ជនជាតិម៉ូអាបនិងព្រះម៉ូលុកជាព្រះគោសត្វផ្ទើមរបស់ជនជាតិអាម៉ូនព្រះរាជងារបានសង់ទីសក្ការៈជាច្រើនទៀតសម្រាប់មហាស័យទាំងអស់ដែលជាសះដតីដើម្បីឲ្យពួកនាងថ្វាយគ្រឿងបូជានិងថ្វាយចាញ់បូជាដល់ព្រះរបស់ខ្លួនប្រោអម្ចាស់ទ្រង់ព្រះពិរោធនឹងព្រះបាស្សាឡមោន បុតស្ដាច់បៃចិតចេញពីប្រាំម្ចាស់ជាព្រះនៃជនជាតិអ៊ីស្រាអែលដែលបានងារមកជួបស្ដាច់ដល់ទៅពីរដងហើយហាមផ្ដាច់មិនឲ្យស្ដាច់គោរពព្រះដតីប៉ុន្តែប្របាទសាឡូមូនមិនប្រតវត្តតាមបុតបញ្ជារបស់ប្រាំម្ចាស់ឡើយប្រោម្ម្ចាស់មានប្រាក់បន្ទូលមកកាន់ប្របាទសាឡូមូនថាដោយអ្នកប្រព្រឹត្តដូចនេះគឺអ្នកមិនបានគោរពសម្បត្តិមេត្រីរបស់យើងហើយក៏មិនបានកាន់តាមច្បាប់ដែលយើងបង្គប់ដល់អ្នកដែរយើងនឹងបោកជូរិចសម្បត្តិពីអ្នក ប្រកូលទៅឲ្យអ្នកបម្រើរបស់អ្នកវិញប៉ុន្តែដោយយល់ដល់ដាវីតជាបិតារបស់អ្នកយើងនឹងមិនដករិទ្ធិសម្បត្តិចេញពីអ្នកក្នុងពេលដែលអ្នកនៅមានជីវិតយើងនឹងដករិទ្ធិសម្បត្តិពីកូនរបស់អ្នកយើងនឹងមិនដកហូតចុកឫជាអ្នកអាចទាំងមូលទេគឺយើងនឹងទុកកុលសម្ព័ន្ធមួយឲ្យកូនរបស់អ្នកគ្រប់គ្រងដោយយល់ដល់ដាវីតជាបិតារបស់អ្នកនឹងជុលដល់យេរូសាឡឹមជាក្រុងដែលយើងបានជ្រើសរើសព្រះអម្ចាស់បានបំផ្លាល់ឲ្យលោក ਹਾ ដាតជារជ្ជម្បងរបស់ស្ដេចស្រុកអេដុំคล้ายទៅជាគូបិវិតរបស់ប្របាទសាឡាមូននៅគ្រាដែលប្របាទដាវីតវិញលុកស្រុកអេដុំលោកយូអាប់ជាមេតបបានទៅប្រមូលសាកសពទីហ៊ានអ៊ីស្រាអែលដែលស្លាប់ក្នុងចំបាំងយកទៅបញ្ចោះហលុកសំឡាប់ប្រពរៗទាំងអស់នៅស្រុកអេដុំលោកយូអាប់ក្នុងកងតបអ៊ីស្រាអែលទាំងមូលបានបោះតបនៅស្រុកអេដុំអរិយ៉ាពេ6ខារហូតដល់ពួកលោកសំឡាប់ប្រពរៗទាំងអស់នៅស្រុកអេដុំ គ្រឿនោះលោក하다តនៅជីកូម៉ានៅឡោយលោកបានរុករកខ្លួនទៅស្រុកអេស៊ីបជាមួយជនជាតិអេដុំខ្លះដែលជាអ្នកបំរើរបស់អពុកលោកពួកគេចាក់ចេញពីស្រុកម៉ាឌៀនទៅដល់ស្រុកបារ៉ានពួកគេនាំអ្នកស្រុកបារ៉ានខ្លះទៅជាមួយហើយសូមជ្រកកោនៅព្រះចៅផារ៉ោនជួយសាច់ស្រុកអេស៊ីបព្រះចៅផារ៉ោនប្រទានផ្ទះសំអាងនិងផ្គត់ផ្គង់ស្បៀងអាហារដល់លោកព្រមទាំងប្រទានដេចលីឲ្យលោកទៀតផងលោក하다តបានទទួលការប្រោសប្រណីពីព្រះចៅផារ៉ោន ស្លាយបានលើកអូនថ្លៃគេអូនស្រីរបស់ព្រះមហាសັດ្យានីថាភ្នេះឲ្យធ្វើជាភរិយារបស់លោកផងអូនស្រីរបស់ព្រះមហាសັດ្យានីថាភ្នេះបង្កើតបានគុនព្រមមួយរូបឈ្មោះគេណូបាតជួនលោកហាដាតព្រះមហាសັດ្យានីថាភ្នេះយកគុននោះទៅចិញ្ចឹមនៅក្នុងរាជវាំងរបស់ប្រជាផារ៉ុនដូច្នេះគេណូបាតបានរស់នៅក្នុងវាំងជាមួយបុត្ររបស់ប្រជាផារ៉ុននៅស្រុកអេស៊ីបលោកហាដាត តទូលដំណឹងថាព្រះបាទដាវីតសោយទីមកុដហើយលោកម៉េតតពយូអាប់ក៏ទទួលមរណភាពដែរលោកហាដាទូលព្រះចៅផារ៉ោនថាសូមព្រះករាណាឬជាអនុញ្ញាតឲ្យទ្រង់បងគំធ្លាប់ទៅស្រុករបស់ទ្រង់បងគំវិញផងព្រះចៅផារ៉ោនមានរិះអង្ការថានៅជាមួយយើងនេះតើអ្នកខ្វះអ្វីទៀតបានជាចង់ធ្លាប់ទៅស្រុកវិញលោកទូលថាទូលបងគំគ្មានខ្វះអ្វីទេប៉ុន្តែសូមព្រះករាណាមេត្តាឬជាអនុញ្ញាតឲ្យទ្រង់បងគំចាក់ chainId ទៅផង រេស៊ីមចាស់បានបានដាល់អលលោករេសោនជាកូនរបស់លោកអេលីយ៉ាដាคล้ายទៅជាកូនវិវិតម្នាក់ទៀតរបស់ព្រះបាទសាឡូមូនกฏរដ្ឋកិច្ចពីម្ចាស់របស់ខ្លួនគឺព្រះបាទហាដារេសើជាស្តេចស្រុកសូបាក៏បានប្រម៉ាយប្រមុំមនុស្សឲ្យមកតាមกฏហើយតាំងខ្លួនធ្វើជាមេគីនៅគ្រាដែលព្រះបាទដាវីតសម្ឡាប់អ្នកស្រុកសូបាពូកតចូលទៅនៅក្រុងដាម៉ាស់រួចគ្រប់គ្រងក្រុងនោះលោករេសោនคล้ายទៅជាកូនវិវិតរបស់អ៊ីស្រាអែល អរមួយរជ្ជកាលរបស់ព្រះបាទសាឡូមូនដោយ ਲੋ ក하다បានធ្វើទឹកបុកមនិញអ៊ីស្រាអែលដែរព្រះបាទរិសោនបានឡើងសារិ៍លើស្រុកសេរីហើយតាំងតែស្បជំនឿអ៊ីស្រាអែលលូយេរោបាមជាកូនរបស់លោកនេបាតក្នុងគុលសពន្ធអេប្រៃមនៅស្រុកសេរេដាម្ដាយរបស់លោកឈ្មោះសេរយាជាស្ត្រីមេម៉ាយហើយលោកយេរោបាមជារាជបម្រើរបស់ព្រះបាទសាឡូមូនតែ ਲੋ កបានបះបោប្រឆាំងនឹងស្ដេច មូលហេតុដែលបណ្ដាលឲ្យលូកជេរោបោមបះបោប្រឆាំងនឹងស្ដេចមានដូចតទៅនៅពេលប្របាទសាឡូមោនសង់ប្រលាននៅមីឡូនិងជួសជុលកម្ពែងបាក់បែកនៅបរិយាប្របាទដាវីតជីបៃដាទ្រង់សង្កេតឃើញលូកជេរោបោមជាមនុស្សក្លាហានអង្អាចដូច្នេះស ਾਇ កូចចាត់លូកឲ្យមើលខុសត្រូវលើកំណែរបស់កូនចៅលូកយូសាបថ្ងៃមួយលូកជេរោបោមបានចាក់ចេញពីក្រុងយេរូសាឡឹមនៅតាមផ្លូវជាការរីអូហ៊ីយ៉ាជាភូមិស៊ីឡូ បានមួយជប់លោកទាំងពាក់អាវធំមួយថ្មីផងលោកទាំងពីរស្ថិតនៅទិវាលដាច់ឆ្ងាយពីគេលោកអហិយ៉ាដបអាវធំថ្មីនោះមកហើយជាដប២ជម្រៀកបន្ទាប់មកលោកមានប្រសារទៅកាន់លោកជារបាំថាជួយយកដបជម្រៀកនេះទៅបុតប្រោមអាចារ្យជាព្រះរបស់ជនជាតិអ៊ីស្រាអែលមានព្រះបន្ទូលថាយើងដកហូតអាណាចក្រពីសាឡូមូនប្រកុលឲ្យអ្នកយើងនឹងឲ្យអ្នកគ្រប់គ្រងលើគុលសម្ព័ន្ធ10យើងទុកគុលសម្ព័ន្ធតែមួយឲ្យសាឡូមូន បយុឌលលដាវីតជាអ្នកបម្រើរបស់យើងនៅដល់ក្រុងយេរូសាឡឹមដែលជើបានជ្រើសរើសពីក្នុងចំណោមទឹកដីនៃគុលសម្ព័ន្ធទាំងប៉ុន្មានរបស់ชนជាតិអ៊ីស្រាអែលយើងធ្វើដូចនេះព្រោះชนជាតិអ៊ីស្រាអែលបោះបង់ចោលយើងទៅថ្វាយបង្គំអាស្តារូតជាព្រះនៃชนជាតិស៊ីដូនគេមូសជាព្រះនៃชนជាតិម៉ូអាប់និងមីលក ோம் ជាព្រះរបស់ชนជាតិអាម៉ូនពួកគេពំបានដល់តាមមីគីរបស់យើងហើយក៏មិនប្រព្រឹត្តអំពើសុចរិត នៅចំពោះមុខយើងមិនកាន់តាមច្បាប់និងវិន័យរបស់យើងដោយដាវីតជាបិតារបស់សាឡូមូនឡើយយើងមិនបកយកអាណាចក្រទៅមូលពេញពីសាឡូមូនទេយើងឲ្យគេកាន់អំណាចអស់មួយជីវិតដោយយត់ដល់ដាវីតជាអ្នកបំរើដែលយើងបានជ្រើសរើសព្រោះដាវីតបានកាន់តាមប័ណ្ណបញ្ជានិងច្បាប់របស់យើងយើងនឹងដកអាណាចក្រពីកូនរបស់សាឡូមូនហើយប្រគល់ឲ្យអ្នកគ្រប់គ្រងលោកកុលសម្ព័ន្ធ10រីឯកូនរបស់សាឡូមូនវិញយើងទុកកុលសម្ព័ន្ធ1ឲ្យគេគ្រប់គ្រង ឡាបីឲ្យដាវីតជាអ្នកបំរើរបស់យើងមានពុជពងសារិទ្ធជាដរ៉ាបនៅចម្ពោះមុខយើងក្នុងក្រុងយេរូសាឡឹមដែលយើងបានជ្រើសសម្រាប់នាមយើងរាជឲ្យអ្នកវិញយើងនឹងតែងតាំងអ្នកឲ្យធ្វើជាស្ដេចលើស្រុកអ៊ីស្រាអែលអ្នកនឹងគ្រប់គ្រងលើទឹកដីនេះតាមបំណងប្រាថ្នារបស់អ្នកប្រសិនបានអ្នកស្ដាប់សេចក្ដីទាំងប៉ុន្មានដែលយើងបង្កប់អ្នកប្រសិនបានអ្នកដើរតាមមេគីរបស់យើងហើយប្រព្រឹត្តអំពើសុចរិតនៅចម្ពោះមុខយើងដោយការតាមច្បាប់ នឹងបတ်បញ្ជារបស់យើងដោយដាវីតជាអ្នកបំរើរបស់យើងប្រព្រឹត្តនោះយើងនឹងនៅជាមួយអ្នកយើងនឹងធ្វើឲ្យអ្នកមានពុទ្ធពងក្រុងរិជជាដរាបដូចយើងបានធ្វើចំពោះដាវីតដែរហើយយើងនឹងប្រកួតចំចិត្តអ៊ីស្រាអែលដល់អ្នកយើងនឹងធ្វើឲ្យពុទ្ធពងដាវីតត្រូវអាម៉ាស់តែមិនមែនរហូតទេប្របាសាឡូមោនរំសម្រាប់លោកយេរូបាមលោកកោរត់ភៀសខ្លួនទៅជ្រកកោនជាមួយប្រជាចៅស៊ីសាជាស្ដាច់ស្រុកអេស៊ីបរហូតដល់ប្របាសាឡូមោនស្ហើយទីមកុដ រជ្ជកិច្ចផ្សេងៗទៀតរបស់ព្រះបាទសាឡូមូនមានកតរាទុកក្នុងសិភើយដែលមានចំណងជើងថារជ្ជកិច្ចរបស់ព្រះបាទសាឡូមូនសិភើយនេះរៀបរាប់អំពីគិច្ចការទាំងពាន់បានស្ដេចបានធ្វើនឹងអម្ប៊ីប្រញ្ញារបស់ស្ដេចព្រះបាទសាឡូមូនសោយរິດលើប្រជាជនអ៊ីស្រាអែលទាំងមូលនៅក្រុងយេរូសាឡឹមអស់រយៈពេល40ឆ្នាំការព្រះបាទសាឡូមូនសោយទីមួយគត់គេបានយកសាប់ទៅបច្ចុះនៅបូរីព្រះបាទដាវីតជាបេដាព្រះបាទរេសូប៉ោម ជាบทឡើងស្នងរាជពងសាបដាសັດសាទី1ចម្ពោះ12ខ1ដល់ខ11សម្ដេចរេហូបោមបានជាងទៅស៊ីកេមត្បិតប្រជាជនអ៊ីស្រាអែលទាំងមូលមកជួបជុំគ្នានៅទីនោះដើម្បីអភិស այ សម្ដេចជាព្រះមហាគษัตរ៍កាលលោកយេរូបោមជាកូនរបស់លោកនេបាតលើកតំណែងនេះលោកស្ថិតនៅក្នុងស្រុកអេស៊ីបណឡោយលោកយេរូបោមបានរត់ភៀសខ្លួនពីប្របាទសាឡូមូនទៅស្នាក់នៅស្រុកអេស៊ីប ពេលនោះគេបានຈັດមនុស្សឲ្យទៅຫາលោកយេរោបាមមកដែរលោកយេរោបាមនឹងជនជាតិអ៊ីស្រាអែលទាំងមូលមកជួបជុំគ្នាហើយទូលព្រះបាទរេហោបាមថាបិតារបស់ព្រះករណាបានដាក់នឹមយ៉ាងធ្ងន់លើយើងខ្ញុំហើយឥឡូវនេះសូមព្រះករណាមេត្តាសម្រាប់នឹមដ៏ធ្ងន់ដែលបិតារបស់ព្រះករណាបានដាក់លើយើងខ្ញុំផងនោះយើងខ្ញុំនឹកបម្រើព្រះករណាព្រះរាជាមិរិទ្ធអង្គការថាចូលទៅសិនចុះចាំបីថ្ងៃទៀត សំវលមួយជួបជាងវិញប្រជាជនក៏នាំគ្នាចាក់ចេញទៅប្របាទរេអោបោមបានពិភាក្សាជាមួយក្រុមប្រតិចារដែលជាទីប្រឹក្សារបស់ប្របាទសាឡាមូនជាបិតាក្នុងគ្រាត្រង់នៅមានប្រជាជននៅឡើយដោយសួរថាតាមយបល់អូឡូតើយើងត្រូវឆ្លើយដូចម្តេចចំពោះប្រជាជននេះអូឡូប្រតិចារទูลវិញថាថ្ងៃនេះប្រសិនបើប្រកាន់ការសອບព្រះហឫទ័យបម្រើប្រជាជនបើប្រកាន់ការយុចិត្តទុកដាក់នឹងគេ ហើយឆ្លើយទៅគេដោយព្រះហរ៉ាតៃសបរោះនោះពួកគេនៅបំរើប្រករណារហូតតទៅប៉ុន្តែប្រប័តរេហូបោមមិនរវីរវល់និងច្បាប់របស់ពួកក្រុមប្រតិចារាទេតែស្ដេចបានស៊ូយោបល់ពីមន្ត្រីចំណិតដែលធ្លាប់នៅជាមួយស្ដេចតាំងពីកុមារមកស្ដេចមិរិចង្ការទៅពួកគេថាប្រជាជនបានសោកឲ្យយើងសម្រាលនឹមដែលបៃដារបស់យើងបានដាក់លើពួកគេតើអស់លោកមានច្បាប់ដំដែក តាមយុបល់អស់លោកតើយើងត្រូវឆ្លើយដំដែកចំពោះប្រជាជននេះមន្ត្រីគមីគ្មេងដែលធ្លាប់នៅជាមួយស្ដេចតាំងពីកុមារមកក្នុងគ្នាទូលស្ដេចថាសូមប្រកាសណារប្រាប់ប្រជាជនដែលមោសុំឲ្យប្រកាសណារសម្រាលនឹមបៃដារបស់ប្រកាសណារនោះវិញថាកូនដៃរបស់យើងមានកម្លាំងជាងដៃបៃដារបស់យើងទៅទៀតបៃដារបស់យើងបានដាក់នឹមយ៉ាងធន់លឿនអ្នករកគ្នារីឯយើងវិញយើងនឹងធ្វើឲ្យនឹមនេះរឹតតែធន់ថានទៀត បិដារបស់យើងបានប្រដៅអ្នករស់គ្នាឲ្យប្រារំពាត់រីឯយើងវិញយើងនឹងប្រដៅអ្នករស់គ្នាឲ្យប្រើខ្ញាដំរីទំនំនំកានច្បុច73ខ13ដល់ខ20រីឯទូលបង្គំវិញទូលបង្គំខំប្រឹងកាន់ចាត់បរិស័ទឲ្យជីវិងប្រព្រឹត្តអំពើបាបតែអត់បានផលអអ្វីសោះបើទូលបង្គំកាត់ទុកលំបាក់ជារៀងរាល់ថ្ងៃទូលបង្គំទទួលតិរណកម្មរាល់ព្រឹកប្រសនបាទទូលបង្គំសម្រាប់ចាត់ ពុតលោកពូកគេដែរនោះទូលបង្គំមកជីក្បត់បងប្អូនរបស់ទូលបង្គំតែជីបត់របស់ព្រះអង្គមិនខានទូលបង្គំខិតខំរីកកិតចង់យល់អំពីបញ្ហានេះប៉ុន្តែពិបាកយល់ណាស់រហូតតតែទូលបង្គំចូលមកដល់ទីសក្ការៈរបស់ព្រះជាម្ចាស់ទើបទូលបង្គំយល់ថាចុងបញ្ចប់របស់មនុស្សអាក្រក់នឹងខ្លៅទៅជាយ៉ាងណាតាមពិតព្រះអង្គបានដាក់ពួកគេនៅជំរ iel មួយដ៏រអិលព្រះអង្គធ្វើឲ្យគេធ្លាក់ទៅក្នុងមហន្តរាយ ក្នុងពេលទៅមួយប្រភេទផ្នែកបំណោះពួកគេនឹងវិនាសបាត់បង់ពួកគេនឹងត្រូវអនរាយរូលីសូនទៅយ៉ាងរន្ធត់បំផុតប្រោនម្ចាស់អើយពេលព្រះអង្គតាមឡើងព្រះអង្គនឹងរំលៀបពួកគេឲ្យវិនាសបាត់ទៅដោយការយល់សបសុភាសិតជំពូក16ខ1និងខ2មនុស្សកិត្តគូរគំរងការរបស់ខ្លួនតែការសម្្រាច់ស្ថិតនៅលើប្រោនម្ចាស់មនុស្សរំមែងអ្នកស្មានថា អពើទាំងអស់ដែលខ្លួនប្រព្រឹត្តសុទ្ធតែត្រូវប៉ុន្តែព្រះអម្ចាស់ឆ្ ვენ យលចិត្តគណិតរបស់មនុស្សយូហានជំពូក19ខ4និងខ24លោកពីឡាតចែងទៅជួបជំនិត្តយូដាសាជាថ្មីមានប្រសាសទៅកេថាមើលខ្ញុំនាំគាត់មកខាងក្រៅដើម្បីឲ្យអ្នករាល់គ្នាដឹងថាខ្ញុំពុំເຄីយអ្នកនេះមានទោសអ្វីសោះពេលនោះប្រេសੂយ៍យើងចេញមកទាំងពាក់ភួងបលាជាមង្កុត នឹងពេលអើពពណ៌ក្រហមទុំផងលោកពីឡាតមានប្រសាសន៍ទៅគេថាមើលមនុស្សនឹងហើយកាលពួកនាយកបូជាចានឹងកងរក្សាព្រះវិហារឃើញប្រអង្គគេនំគ្នាស្រែកឡើងថាឆ្កាងទៅឆ្កាងទៅលោកពីឡាតមានប្រសាសន៍ថាចូលអ្នករកគ្នាយកកោទៅឆ្កាងខ្លួនឯងទៅបើខ្ញុំខ្ញុំឃើញអ្នកនេះមានទោសអអ្វីសោះជនជាតិយូដាជំរាបលោកពីឡាតថាយើងខ្ញុំមានក្រឹត្យវិន័យហើយតាមក្រឹត្យវិន័យនោះជននេះត្រូវតែស្លាប់ ប្រកោតតាំងខ្លួនជាព្រះបត្រារបស់ព្រះជាម្ចាស់កាលលោកពីឡាតលើដូចនោះលោករត់តែភ័យខ្លាចថែមទៀតលោកចូលទៅក្នុងបន្ទាយវិញសួរព្រះយេស៊ូថាអ្នកមកពីណាព្រះយេស៊ូប្រមានឆ្លើយតបទៅលោកវិញសោះហេតុនេះលោកពីឡាតសួរព្រះអង្គថាម៉េចក៏អ្នកមកនិយាយមកខ្ញុំដូច្នោះអ្នកមិនដឹងថាខ្ញុំមានអំណាចបោះលែងអ្នកក៏បានឬឆ្កាងអ្នកក៏បានទេឬព្រះយេស៊ូមានប្រាម្បន្ទូលតបទៅគាត់ថាប្រសិនបើមិនបានទទួលអំណាចពីស្ថានលើ មកទេលោកគ្មានអំណាចលើខ្ញុំឡើយហើយនេះហើយបានជិះអ្នកដែលចាប់អញ្ជុនខ្ញុំមកលោកមានបាបធ្ងន់ជាងលោកទៅទៀតតាំងពីពេលនោះមកលោកពីឡាតរមសុយបាយដោះលែងព្រះយេស៊ូវប៉ុន្តែចုံចិត្តយូដានោមគ្នាស្រេចឡើងថាបើលោកដោះលែងជំនီးលោកមិនមិនជីមាត់សម្លាញ់របស់ប្រជាចៅអធិរាជឡើយត្បិតនេះណាតាំងខ្លួនជាស្ដាច់អ្នកនោះប្រឆាំងនឹងប្រជាចៅអធិរាជការលោកពីឡាតលើពាក្យនេះលោកនោមព្រះយេស៊ូវទៅខាងក្រៅ អគងលើវេទិកាសម្រាប់កាត់ក្តីនៅត្រង់កន្លែងមួយឈ្មោះលានក្រាលថ្មដែលគេហៅជាភាសាហេប្រឺថាតាកបាថាពេលនោះជាថ្ងៃដែលគេរៀបចំបន់ចំឡងហើយប្រហែលជាពេលថ្ងៃត្រង់លូពីឡាតមានប្រសាសន៍ទៅកាន់ជនជិតយូដាថានេះណែស្ដាច់របស់អ្នករាល់គ្នាប៉ុន្តែជនជិតយូដាស្រែកឡើងថាសម្លាប់ចោលទៅឆ្កាងទៅលូពីឡាតសួរពួកគេថាឲ្យខ្ញុំឆ្កាងស្ដាច់របស់អ្នករាល់គ្នាឬ គុនីជបុជិជាឆ្លៃ lang ថាក្រៅពីព្រះច័ន្ទអធិរាជយើងខ្ញុំគ្មានស្ដាច់ឯណាទៀតឡើយពេលនោះលោកពីឡាតប្រកុលព្រះយេស៊ូវត្រូវឲ្យគេឆ្កាងគេនាំគ្នាចាប់ព្រះយេស៊ូវយកទៅព្រះយេស៊ូវលីឈឺឆ្កាងដល់បតរព្រះអង្គចេញពីទីក្រុងឈ្មោះទៅកន្លែងមួយឈ្មោះទូលលូលីដដ៏ក្បាលដែលគេហៅជាវិសាស័យប្រើថាកុលគោថាគេឆ្កាងព្រះអង្គនៅទីនោះគេឆ្កាងអ្នកទោសពីរអ្នកទៀតនៅសងខាងព្រះអង្គដែរព្រះយេស៊ូវនៅកណ្ដាល លោកពីឡាតឲ្យគេសរសេរប្រកាសរបស់ភ្ជាប់នឹងឈើឆ្កាងនៅលើប្រកាសនោះមានសរសេរថាយេស៊ូវអ្នកភូមិណាសារ៉េជាសាច់យូដាជនជាតិយូដាជាច្រើនបានមើលប្រកាសនោះត្បិតទាំងឡាយដែលគេឆ្កាងព្រះយេស៊ូវនៅក្បែរទីក្រុងហើយប្រកាសនោះសរសេរជាអក្សរហេប្រឺឡាតាំងនិងក្រិចពន្យុយបុជិតារបស់ជនជាតិយូដាជំរាបលោកពីឡាតថាសូមគុំសរសេរថាសាច់យូដាដូច្នោះតែសរសេរថាអ្នកនេះនិយាយថាខ្ញុំជាសាច់យូដាវិញ នៅពេលឡាតមិនប្រសារតបថាខ្ញុំសរសេរយ៉ាងណាហើយត្រូវទុកយ៉ាងនោះទៅក្រៅពីបានឆ្កាងប្រិយសូរុចហើយពួកតិហ៊ានយកសម្ភពអម្បៈរបស់ព្រះអង្គមកធ្វើជា4ចំណែកចែកគ្នាម្នាក់មួយចំណែកម្នាក់មួយចំណែករីអើអៅវិញរបស់ព្រះអង្គវិញជាអើធ្វើអម្ពីក្រណាត់តែមួយផ្ទាំងគ្មានធ្នេសោះតាំងពីលើដល់ក្រមដូច្នេះគេនិយាយគ្នាថាគុំហាច់អើនេះធ្វើអ្វីយើងចាប់ឆ្នោតវិញដើម្បីឲ្យយើងដឹងថា អានីនឹងបានទៅលើអ្នកណាពួកទីហានធ្វើដូចជាស្របតាមសិកដីដែលមានចែងទុកក្នុងគម្ពីរមកថាគេបានយកសិមិង្អពៈរបស់ទ្រង់មង្គមចែកគ្នាហើយចាប់ឆ្នោតយកឲ្យវិញរបស់ទ្រង់មង្គម